ទូកនេះវិញជាងគេនៅលើពិភពលោកសម្រាប់ពិធីបុណ្យឈប់សម្រាកដ៏សំខាន់នៅខាងមុខនេះត្រូវបានតាក់ទាញអ្នកស្រុកនិងភ្ញៀវទេសចរនៅតំបន់ស៊ឺពីងនៃខេត្តគូចើភាគនិរតីប្រទេសចិនបានប្រារព្ធពិធីបុណ្យអុំទូកជាមួយនឹងការប្រកួតប្រជែងអុំទូកនេះថ្នាក់ជាតិក្រុមមនុស្សជាង 2000 នាក់បានដឹកទូកនេះទៅក្នុងទន្លេខណៈភ្ញៀវទេសចររាប់ម៉ឺននាក់បានដើរតាមក្រុមដង្ហែដើម្បីមើលទូកដ៏អស្ចារ្យនេះពិធីនេះក៏មានក្រុមអ
ពីធីប្រពៃណីសម្រាប់ទូកនាគត្រូវបានធ្វើឡើងបន្ទាប់មកទូកត្រូវបានគេលើកយឺតៗចូលទៅក្នុងទន្លេដោយមានជំនួយពីឡានស្ទូចចំនួន 6 នៅលើស្ពានទូកនាគដែលធ្វើពីឈើមានប្រវែងជិត 75.2 ក្បៀស 8ម៉ែត្រសាងសង់នៅក្នុងឆ្នាំ 2016ហើយប្រវែងសរុបនៃទូកនាគនេះដែលត្រូវបានគេជួសជុលឡើងវិញមានរហូតដល់ 97.8 ម៉ែត្រជាមួយនឹងទួលនាគធ្វើអំពីឈើស្រល់ស្នែងក្បាលនាគនៅលើទូកត្រូវបានសរសេរថាសូមឲ្យប្រទេសនិងប្រជាជនរស់ន